បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនមិត្តមិត្តយុវវ័យសុភាពប្រុសសុភាពនារីបាទទាំងភេទទី3ហើយជាពិសេសនោះក៏សូមជំរាបសួរទៅដល់បងប្អូនហើយប្រជាពលរដ្ឋខ្មែរដែលមកធ្វើការនៅប្រទេសជប៉ុនទាំងអស់គ្នាបាទហើយខ្ញុំបាទឈ្មោះតារា LDP បាទសប្តាហ៍ថ្ងៃគឺធ្វើការនៅប្រទេសជប៉ុនហើយវីដេអូមួយនេះដែរសូមផ្ញើជូនទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរដែលត្រៀមនឹងមកធ្វើការនៅប្រទេសជប៉ុនដូចជាបងប្អូនដែលកំពុងតែធ្វើការនៅប្រទេសជប៉ុនហើយឬក៏ចិត្តចង់អាណត្តិត្រឡប់ទៅខ្មែរវិញហើយសម្រាប់បងប្អូនដែលមកធ្វើការនៅប្រទេសជប៉ុនកំពុងតែធ្វើការនៅប្រទេសជប៉ុននោះគឺខ្ញុំចង់បង្ហាញនៅกระดาษមួយនេះហើយខ្ញុំដឹងថាបងប្អូនប្រកាសជាដឹងហើយកระดาษមួយនេះគឺกระดาษឲ្យបើកប្រាក់ខែរបស់យើងហើយបាត់กระดาษជូនណាយក៏ប្លង់ក៏ដែរហើយនៅលើกระดาษនេះដែរគឺមានសរសេរប្រាក់ខែរបស់យើងហើយនឹងថ្លៃស្នាក់នៅថ្លៃធានារ៉ាប់រងសុខភាពនិងពន្ធធានារ៉ាប់រងសុខភាពលើការងារហើយសម្រាប់ថ្លៃធានារ៉ាប់រងសុខភាពនោះនៅពេលដែលយើងចប់អាណត្តិ3ឆ្នាំហើយយើងត្រឡប់ទៅខ្មែរវិញគឺយើងទទួលបាន 30% អញ្ចឹងគឺវាសំខាន់ណាស់សម្រាប់បងប្អូនទាំងអស់គ្នាដែលធ្វើការនៅប្រទេសជប៉ុនគឺបងប្អូនទុកនៅกระดาษនេះនៅពេលដែលយើងត្រឡប់ទៅខ្មែរវិញគឺយើងយកกระดาษនេះទៅស្ថានទូតជប៉ុនប្រចាំនៅប្រទេសខ្មែរហើយដើម្បីឲ្យគេទូទាត់ដើម្បីបំពេញបែបបទហើយយើងនឹងទទួលបានប្រាក់ចំនួន 30% វិញហើយសម្រាប់กระดาษខ្ញុំដែរគឺខែទី1នេះគឺខ្ញុំបង់ថ្លៃសេវាធានារ៉ាប់រងសុខភាពចំនួន8562អញ្ចឹងន័យថាខ្ញុំទទួលបាន 30% នៃចំនួនទឹកប្រាក់ដែលខ្ញុំបានបង់លើថ្លៃធានារ៉ាប់រងសុខភាពហើយចំណែកខែទី2វិញគឺខ្ញុំបង់ចំនួន 11708 បាទអញ្ចឹងក៏គេគិតឲ្យខ្ញុំដែរគឺគិតចំនួន 30% មកវិញដែរហើយឡើងដែរគឺខ្ញុំសូមបញ្ជាក់ផងដែរគឺមានបងប្អូនយើងដែលគាត់បានចប់អាណត្តិហើយត្រឡប់ទៅខ្មែរវិញគឺគាត់បានប្រាប់ថាតកែខ្លះគឺគាត់គិតលុយនឹងឲ្យយើងនៅជប៉ុនតែម្ដងហើយសម្រាប់អ្នកខ្លះទៀតគឺគាត់ទទួលពីក្រុមហ៊ុនធានារ៉ាប់រងសុខភាពផ្ទាល់តែម្ដងឧទាហរណ៍ថាតកែគាត់ទិញថ្លៃធានារ៉ាប់រងសុខភាពក្រុមហ៊ុន Manulife អញ្ចឹងនៅពេលដែលគាត់ត្រឡប់ទៅខ្មែរវិញគាត់គ្រាន់តែយកกระดาษនឹងទៅកន្លែងក្រុមហ៊ុនគេអញ្ចឹងគេបើកគិតថ្លៃសេវាធានារ៉ាប់រងសុខភាពនោះឲ្យយើងវិញប៉ុន្តែសម្រាប់បងប្អូនដែលអត់ដឹងថាក្រុមហ៊ុនរបស់ខ្ញុំឈ្មោះអីទេក្រុមហ៊ុនធានាសុខភាពនឹងឈ្មោះអីទេគឺបងប្អូនកុំភ្លេចទៅស្ថានទូតជប៉ុនប្រចាំនៅប្រទេសកម្ពុជាដើម្បីបំពេញនៅបែបបទទទួលប្រាក់ធានារ៉ាប់រងសុខភាពនេះបាទហើយព័ត៌មានដែលខ្ញុំទទួលបានគឺមានតែប៉ុណ្្នឹងដែរហើយបើសិនជាមានបងប្អូនណាគាត់ដឹងព័ត៌មានអីច្រើនជាងខ្ញុំឬក៏ល្អជាងខ្ញុំដែលគាត់ចប់អាណត្តិ3ឆ្នាំហើយគាត់ត្រឡប់ទៅខ្មែរវិញហើយគាត់ទទួលបានប្រាក់តាមវិធីផ្សេងពីហ្នឹងសូមរៀបរាប់ប្រាប់ផងឬក៏ចូល comment ក្នុង Facebook ខាងលើមកបាទដើម្បីខ្ញុំបានដឹងផងបាទហើយវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណេះហើយជាចុងក្រោយចង់និយាយថាជួយ like ជួយ share ផងអរគុណជប់បាទជម្រាបលា